Đội trên đường phong. សុខគ្រប់លោកខ្ញុំរៀបមានកាយមានប្រែស្រីម្នាក់កំពុងជួយសោកនៅខាងក្រៅថាលោកខ្ញុំរៀបមានធម៌មេត្តាឆាប់ហៅនាងចូលមកអើយអើយឈឺមកយើងឮកូនចៃយើងថានាងចោតយើងថាជាយមរាជគ្មានមេត្តាមែនទេមែនហ្នឹងលោកយមរាជគ្មានធម៌មេត្តាទេគ្មានធម៌មេត្តាឬអីនាងនិយាយមើលលោកយមរាជចាំបដាយឲ្យស្អីស្អាតម្នាក់នេះនេះដើមស្រូងតែលោកត្រលន់ឲ្យចូលផ្ទះខាញ់អាលែលួយហ្នឹងហើយនេះលោកយមរាជមើលសាច់កផ្លូវណែនសោកខ្ចីនេះលោកយមរាជឲ្យភ្លើងឆេះលែលួយលោកយមរាជអស្ដាយហ៎ចောက်កាននេះរស់នេះធ្វើអីដែរអឺអត់ធ្វើអីផងបើអត់ធ្វើអីមិនក៏ស្លាប់ទៅខ្លាចជាប្រេតគឺខាន់តែយកប្តីគេហ្នឹងបោះអត់ឯងចាំមានលះលកាដៃលោកខ្ញុំរៀងនេះលោកខ្ញុំរៀងស្ដាយខ្ញុំហ៎ស្ដាយស្អីបើទុកនាងនៅតែប្តីយើងក៏នាងយកដែរលោកខ្ញុំរៀងក្ដួយអាលោកខ្ញុំរៀងទៅបោះអត់ឯងចាប់នាងតាមើលអីអុយដូចនៅហោងដូចនៅហោងអានីយើងចាប់វាពីបន្ទប់យូមេរីអាថាម៉េចពីញៀចអានេះអាប្រែតមុខក្រានេះយើងបានចាប់ពីបន្ទប់យូមេរីម៉ែម៉ែប្រែតឯងលួចចូលបន្ទប់អញមានកាអីខ្ញុំឯងចង់ចូលលួចរបស់របស់តែឯងមែនអត់ទេលោកយូមេរីខ្ញុំអត់បានលួចអីទេនិយាយថាបានមិនបានលួចចូលអីទេបានហើយអញស្លាប់បានហើយឯងយីមកបើខ្ញុំនិយាយទៅលោកយូមេរីដាក់ទោសខ្ញុំអត់បាទឯងចូលទៅក្នុងបន្ទប់អញឯងអត់លួចរបស់របស់ឯងអញមិនដាក់ទោសឯងកូនប្រុសម៉ាត់ណាម៉ាត់ហ្នឹងលោកយមរាជអើគឺខ្ញុំចូលលោកប្រពន្ធលោកយមរាជហ្នឹងយីសេះថាចាប់វាឡើងកាដៃហ៊ីចាប់ឡើងកាដៃមិនកែថាព្រាមផងអត់ដាក់ទោសឯងហ៊ីហើយលោកប្រពន្ធឯងអត់ឯងដាក់ទោសឯងទៀតហ៊ីតាយសេះចាប់វាលើអេលោកយមរាជអេនេះថាបានរូបប្រពន្ធរបស់យមរាជម៉េចវាទៅដល់ហើយទៅបោកប្រែមិនបោកប្រែដូចជានឹងផងដូចជានឹងផងងល់អុំដល់ហ៎វិញសមវិញសមទៅដូចស៊ីអស់ហើយនឹងស៊ីកើតអត់សមប្រៃខេះអូយលោកស្អីកែងស្រឡាញ់ស្លាងឯងចង់បានស្លាងដាក់ចឡងមនុស្សឯងចង់បានចង់បានណាតែសម័យនេះហើយនៅស្អីណាទៀតហ៎យកមកបំរើផ្ទះមើលចិត្តមើលថ្លើមអូយចាស់កំរិលស
ស្រែងោងរំទៅអ្នកប្រអូយលូលូអូយលោតាអ៊ំមកម៉េចទៅគាត់ស្ដាប់ឮគេមិនម៉េចឮៗទៅអញខ្លាចអត់ខ្លាចមែនអីអញខ្លាចទេណែអូអ៊ំអ៊ំជិះមកយូរហើយមកយូរហើយអញ្ចឹងអីប្រាប់ឲ្យថោខ្លាញ់អញបោះរបបតពូឯងពីរនាក់ហ្នឹងនិយាយដើមអញតែប៉ុន្មានអញលឺទាំងអស់ស្អីលូទៅទាំស្អីគ្រាន់តែការងារប៉ុណ្ណឹងតស៊ូអត់បានទេហាខ្ជុំខ្ចោគេត្រូវវិញសំខ្លួនឯងឯងបរមបរានចាស់ពីដើមមកហើយប្រពន្ធហ្នឹងឯងតស៊ូអត់បានទេហើយលូទៅទាំហ្នឹងបើលូទៅទាំប៉ុណ្ណឹងបើតស៊ូមិនបានទេអញផ្ដាច់ចៅអញមកហានិយាយបើផ្ដាច់គាត់អត់មានអីយល់នេះផ្ដាច់ពីនងនោះនេះវឹបអញដាក់មកព្រៀងបាក់ក្បាលលើទៅជិះនឹងហោដូចជានឹងផងបាក់ជិះលោកជំរីឲ្យសេនាចាប់ខ្ញុំមកទីនេះចឹងឯងងប់បើមិនឲ្យយើងចាប់ឯងមកឋាននរោតើឲ្យយើងចាប់ឯងតាណាអឺលោកជំរីខ្ញុំមិនត្រូវមកឋាននរោណាខ្ញុំត្រូវឡើងទៅឋានសួគ៌ឯងអាចអីមកបជាយើងហ្នឹងអឺទេខ្ញុំមិនបានជាទេចុះនៅឋានកណ្ដាលឯងធ្លាប់ធ្វើបុណ្យទេទើបងប់ទៅចង់ឡើងឋានសួគ៌ហ្នឹងអីខ្ញុំនៅឋានមនុស្សខ្ញុំធ្វើបុណ្យជួយជនពិការជួយអ្នកក្រជួយគ្រប់អត់យ៉ាងចាឯងធ្លាប់ធ្វើអាក្រក់ដែរអត់ទេទេអាក្រក់នេះមិនដែលបានធ្វើផងឯងភ្លេចហេ7ឆ្នាំមុនឯងបានរំលោភកូនស្រីគេម្នាក់អូមែនតែក្រក់តែម្ដងហ្នឹងម្ដងហ្នឹងហើយដែលធ្វើឲ្យឯងខោចបនមិនអាយឡើងឋានសួគ៌បានមិនចឹងដោយសារក្មេងស្រីនោះជាប្អូនស្រីរបស់យើងអូស្រីបងឯងហាបងឯងហ្នឹងបុកភេបងបរមីចឹងមែនអើញុំមិននឹកស្មានថាពួកឯងងាប់មកបានឡើងធ្វើយំរៀនសោះបងតើពុតអ្នកស្រុកឯភូមិឯងសោះហ្នឹងអើយបើធូដៃទៅបងអើយធូដៃតាឯងអីឯងមើលប្អូនឯងប៉ណ្ណឹងអញធូដៃទៀតអញចាំអាយុណាស្រាចាប់វ
ាករបស់ចូលផ្ទះខ្លាញ់អេជប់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 អូយបងថ្លៃអើយបងប្អូនឯងសើបន្ទូដៃទៅលើកលែងឲ្យទៅបងតាឯងចាប់វាទៅមកបងប្អូនឯងសងហងយាតាណើបនេះដូចជាហងដូចជាហងអីប្រែណប់ខាងឆ្វេងហើយវៃណប់ឯងស្លាប់ដោយសារអីវៃប្រែណប់ស្ដាំអើយគ្នាវេទនាស្លាប់ដោយសារគេបាញ់3គ្រាប់1ចំជើង2ចំទ្រូង3ចំកណ្ដាលថ្ងាសនេះដល់ពេលអញ្ចឹងសម្រាប់ឯងវាធ្លាក់រាល់ឆ្នាំមិនដែលតាក់បានប្រែស្រីណាម្នាក់ទេឯងកាណាអើយចុះប្រែណប់ស្ដាំឯងស្លាប់ដោយសារអីវៃណប់អើយនេះលីសូអញ្ចឹងណាគ្នាអាណិតប្រែណប់ខាងឆ្វេងឯងណាគ្នាស្លាប់ដោយសារបើកឡានត្រឡប់ចូលទឹកអឺណាស់ធំណាស់ហើយចុះប្រែណប់កដាលឯងស្លាប់ដោយសារអីបងយំមានអីប្រាប់គ្នាមកចាំគ្នាជួយណប់យំយំកុំយំកុំយំយកមកតន់ស្លាប់ទេយកកសុំទៀនតាមិនមកនឹងថាអីចោយកមកជួអាចតាយកមកជួអាចកុំឡើងទៅអឺសើប្រែណប់នេះយើងស្មាប្រែគ្នាយើងអូណិតគ្នាដាច់អាចគ្នាអស់ទៅជាដូចជាផងលោកយមរាជណែនាងតាំងពីនាងមកនៅឋាននរោនេះនាងដឹងទេថាឋាននរោយើងមានភាពរញ៉េរញ៉ៃយ៉ាងណាហ៎ខ្ញុំក៏មិនដឹងថាមកពីស្អីដែររួចចាក់អពីក្បាលនោះមានរឿងអីដែរគឺរិះសាអពីអ្នកហ្នឹងពនប៉ងចាំលោបខ្ញុំបានទៅជាអញ្ចឹងហ៎បាក់ក្រពុនពងរូបហាត់អីក៏មាត់វាទៅជាអញ្ចឹងគឺដេសាមួយនេះវាចាប់បើតមាត់ខ្ញុំខ្ញុំមិនមកវាស្ទីងអញ្ចឹងហាមួយនោះវាចាប់ថើបទ្រូងខ្ញុំនេះលោកយមរាជវាបានស្រូបសារធាតុគីមីពីក្នុងខ្លួនខ្ញុំទៅណាលោកយមរាជអឺពួងការដែលខ្ញុំស្លាប់ហ្នឹងគឺស្លាប់ភាសាកែសម្ផស្សយើឡើមធំតន់ហាក្រាស់ណាស់ពីនេះអីសេនាចាប់វាដល់ផ្ទះខ្លាញ់លឿនទេសំមុខចំណាយនាងតែមួយទឹកស្អាតបាយហៀជាមួយយើងចាលោកយមរាជសំទៅវិចារហើយជាពីមីដែរជាលោកផងដូចជាលោកផងអេបាយឆ້ອຍណាត់ស៊ី
ចិត្តតែស្រែកដាក់ប្រពន្ធឯងទៀតអញមិនស្រឡាញ់មើលមុខប្រពន្ធឯងទេអញស្រឡាញ់មើលបាយឯងនោះខ្ញុំជួបបាយឯងបាយឯងមានមានដែរតែឯងស៊ីវាមិនកើតព្រោះមានអ្នកណាបោះឯងស៊ីទេតែលោកទៅវាលាអឺអញ្ចឹងមានតែវិធីសាមួយគឺឯងក្លាយជាសមាជិកគ្រួសារអញមកតែគ្រួសារអីអញប៉ណ្ណឹងបានចូលសមាជិកបានទៅអីអបចាច់ប៉ណ្ណឹងអញស៊ីបានហើយដូចជានឹងផងដូចជានឹងផងណែទៅជុំអីទៅណាណាស់ពួតញ៉ែទាំងបែកទៅតាមទៅអើយអញក៏មិនទៅណាដែរទៅវត្តណាម៉េចកន្លែងគេនេះអឺមានស្អីផ្លែកបាទដែរចដែរឡាកន្លែងគេទំនើបប៉ុណ្ណឹងអត់អីផ្លែកចាហើយចង់បានអីចង់បានអំបិលបានបិជេងហើយចង់បានដល់ខ្លួនអីស្គលលក្ខ័យអីចំហុយស្រួលខ្លួនធ្ងន់តែដូចខ្វាយម្យ៉ាងហ្នឹងបាក់ស្រីអើម៉េចក៏យើងខ្វះខ្វះស្រីហ្នឹងមួយធ្វើមិនស្អាតអត់ឃើញលោកយំមកបានពួកវាធ្វើអីគេណាពួកវាកំពុងតែយកផ្ទះខ្លាញ់របស់យើងធ្វើកន្លែងស្ទីមឲ្យលោកយំរីអូចុះណាគេអីអូងងងមកអ្ហាបោះថាអ្នកមានអ្នកមានស្ទីមឲ្យយើងអត់ទូលោកនិយាយគល់លខៃមួយមនុស្សស្រីអញអត់មានទេអញមានតែព្រឹកថាមកបោះក្រៅស្រីណាហើយមានអីយកមកទូតអឺសូមជម្រាបលោកខ្ញុំរាជតាសាមនាងទៅស្លាប់ចឹងអត់តបានសួរពីប្រវត្តិច្បាស់លាស់ហឹមមើលនាងនាងទៅស្លាប់ហើយស្លាប់ដោយសារអីគឺការខ្ញុំរួនហ្នឹងខ្ញុំចូលក្លបដល់ពេលខ្ញុំចេញពីក្លបទៅគឺមានម៉ូតូមួយវាជិះតាមខ្ញុំខ្ញុំឃើញអត់ស្រួលទេខ្ញុំក៏ខ្ញុំចាក់សោទីម៉ូតូចូលផ្ទះមិនដែលមិនដឹងមកទេលេងវាមកចាប់ទេខ្ញុំហើយវាមកចាប់ចុងកោខ្ញុំទៀតអូចឹងនេះស្លាប់ប្រសាគេមិនលោកមែនទេអត់ទេគឺពេលដែលវាចុងកោខ្ញុំហ្នឹងណា
ខ្ញុំក៏បើមាយាស្ត្រីដល់ពេលហ្នឹងទៅខ្ញុំលងលងវាខ្ញុំចង់ទីអើខ្ញុំនេះពេលដែលវាមកខ្ញុំផ្លឹកហ្នឹងខ្ញុំយកជើងខ្ញុំតត់ចង់បដៃទៅបងវាពេលហ្នឹងវាប្រកាច់ត្រល់លដីហ្មងខ្ញុំឃើញចឹងខ្ញុំក៏បញ្ញាប់ទីម៉ូតូតែខ្ញុំភ័យពេកខ្ញុំអត់ចូលផ្ទះឯងខ្ញុំទៅផ្ទះមាត់ភ័ក្ររបស់ខ្ញុំតែពេលដែលខ្ញុំជិះតាមផ្លូវក៏ជួបគ្រោះថ្នាក់ច្រើនចូលអូអញ្ចឹងនាងស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍មែនទេអត់ទេគឺគេដែលគ្រោះថ្នាក់ចរាចរណ៍ខ្ញុំទៅដល់ផ្ទះពាក់ខ្ញុំដោយសមត្ថភាពទាំងសំឡេងទាំងរូបអូយសម្រាប់មកស្លាប់ដោយសារអីនេះគឺខ្ញុំអត់ដឹងថាខ្ញុំស្លាប់ដោយសារអីផងអូយអញអើយខាតពេលអញអស់មួយថ្ងៃបោះអញតាមបាយស៊ីចុះខ្ញុំទុកធ្វើអីអើយយើងកាត់ក្តីមិនចាញ់ទេបងមិនដឹងងាប់ភាសាអីផងអញដល់មកស្នោកឥឡូវនៅទៀតណាចុះគាត់ទៅអត់ដឹងងាប់ហ្នឹងគាត់ឲ្យទៅយកបាយមិនណែអូអញតោះស៊ើបឲ្យច្បាស់មកអញឲ្យទៅទៅជាងផងដូចជានឹងផងលោកយមរាជគេចេះពួកអាប្រាច់ទៅងប់ពីមកដល់ហើយលោកចុះឲ្យស្រែកលឺៗមិនអញនៅជានឹងសោះហ៎ខ្ញុំខ្លាចលោកយមរាជអាលឺអញមិនថ្លង់ទេអមើលប្រែខាងនេះកាលនៅរស់ធ្វើអីគេកាលនៅរស់ខ្ញុំធ្វើប៉ែតអូធ្វើប៉ែតហើយជួយមនុស្សបានច្រើនទេអូជួយមនុស្សបានរាប់ពាន់នាក់អស់ដោយសារតែប៉ែតឯងហ្នឹងហើយបានធ្វើឲ្យយើងបញ្ជប់មុខលឹកយើងអស់ជិត200នាក់ហាមិនចឹងយកយំរាជអើមកជួយជួយជួយគ្មានអ្នកងាប់ផងពួកវាមានការងារណាធ្វើមានបាយណាឲ្យវាស៊ីចុះមកវាចូលផ្ទះខ្លាញ់ហ៎ស្អីគេយំរេកាត់កាត់អីចឹងតែមកជាហៀនចុះខ្មោចនាងកាលនៅរស់ធ្វើអីខ្ញុំធ្វើគ្រូបរៀនធ្វើគ្រូបរៀនបរៀនគេចេះអត់ចេះចេះបានច្រើនទៀតបរៀនគេចេះទៀតដោយសារតែគ្រូបរៀនឯងហ្នឹងទៅធ្វើឲ្យប្រឋាននរកស្ងាត់ឈឹងទៅហ្មងបរិញ្ញមនុស្សចេះចេះដឹងពេកលេងឆ្កួតលេងជាលេងអីមានអ្នកណាចង់ងាប់លោកវ៉ាកំភ្លេចមកចូលផ្ទះខ្លាញ់មួយទៀតតែមិញទៀតចុះអានេះហើយកាលនៅរស់ធ្វើអីឯងហើយរកណាគេហើយនឹងចំម្នាក់គ្រូបរិញ្ញម្នាក់គ្រូពេទ្យហើយត្រូវវាបោះចូលផ្ទះខ្លាញ់ទៀតចំរោមអញចោលតោះតែកុហកវាសិនអាហ្នឹងអើអីណាអើអើអាយយល់ជាអញអញអានេះលងងអើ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 អាយមកប្រាប់មកយីយកតំបងអញទៀតលោកជំរាបខ្ញុំរៀនសំដែងសំដែងໃຄចុះ
ចុះចេញខ្ញុំរៀនសំដែងរៀនសំដែងខ្ញុំស្រឡាញ់សិល្បៈលោកជុំរៀនសំដែងស្រឡាញ់សិល្បៈបាទអីចេញណាយកវាទៅបោះចំជាខ្លាញ់ហេអូចុះខ្ញុំមកបាទណាវិវិបរិញ្ញមទុកគ្រាំងយកវាទៅបោះក្នុងជាខ្លាញ់ដែរចុះចុះចុះពួកខ្ញុំលោកជុំរៀនពួកខ្ញុំហេប្រាប់បាទងពីអ្នកឯងធេងខ្ញុំធ្វើពេទ្យពេទ្យចុះនាងខ្ញុំគ្រូបរៀនគ្រូពេទ្យគ្រូបរៀនអូទៅចាប់ជាតិជាមនុស្សអូចុះឯងឯងធ្វើស្អីអងបានចាប់ជាតិម៉េចខ្ញុំចោលប្លន់លោកយមរាជហើយចោលប្លន់បាទសេនាចាប់យមជាមួយអាពីនេះបោះចូលជាខ្លាញ់លោកយមរាជកាច់តែថាប្រាប់ត្រង់លេងហីហេលេងតែទៅអត់ទេក៏ធ្វើចោលប្លន់ទៅបោះចូលតែខ្លាញ់ដែរហីលោកយមរាជអើយលោកយមរាជដូចជានឹងផងដូចជានឹងផង